មកមើលស្រូវបងប្អូនអើយទុំអើយនេះមើលមើលមកកលែងឆ្នាំនេះធ្វើល្បី4កលែងតែមើលមកកលែងដឹងស្រូវលក់ចេញមិនឲ្យចាំមើលសិននេះបងប្អូនដែលជួលស្រែគេនៅទ្រះគូកឋិននេះផ្ការំដួលណាបងប្អូនពូជផ្ការំដួលណានេះអានេះដែលជួលស្រែគេនៅទ្រះគូកឋិន80ម៉ឺនរៀលចានេះផ្លែលដួលលដូចកន្ទីលដួល តែដឹងតម្លៃស្រោមមិនទេបងប្អូននេះផ្ការំដួលហ៎បងប្អូន3ថ្ងៃទៀត4ថ្ងៃទៅ5ថ្ងៃទៀតច្រូតកើតហើយនេះចង់ឲ្យវាទុំដាច់ព្រោះយើងយកធ្វើពូជវាវាព្រោះដោហ៎បងប្អូនចានេះល្អអត់បងប្អូនជួយ comment អ្នកមួយមើលនេះនេះនេះបងប្អូនអើយនេះផ្ការំដួលណាបងប្អូន ដួលណា គួរវាវិញវិញល តម្លៃមិនទេបងប្អូនអើយ នេះផ្លែល្អណាស់បងប្អូនអើយផ្លែលយូរ តនេះប្រហែលជាខ្ទង់ មើលច្រូតលក់ដឹងលក់ស្រូវបានរួចថ្លៃស្រែគេអត់ទេនេះនេះនេះផ្លែល តែបាន6តនរួចហើយ នេះផ្លែលយូលចាប់បងប្អូនអើយនេះផ្ការំដួលណាចាខ្ញុំថាប៉ណេះជិតទុំដាច់ហើយនេះ3ថ្ងៃទៅច្រូតបានហើយនេះ3ថ្ងៃទៀតច្រូតបានហើយវាជិតទុំដាច់ហើយតែនៅស្លឹកវានៅខៀវ